គេទៅប្រាក់លុយមិនមកទៀតនៅទីតាំងមកគេមកទៅឥឡូវនេះមកមកទីតាំងទទួលចាំសងលុយតាអត់ទេបានទៅទៅផ្ញើទៅអីមិនអីអត់ដែរមានលុយល្អអត់ដែរចេញមកមកចេញមកមកយកលុយទៅអត់ទេបាន Telegram ហៅទៅគេហៅទៅឯងផុសគ្រប់គេគ្រប់បែបគេទៅពួកងាញ់ដើរមកព្រះគេងាញ់មកនេះអញនៅចិត្តបោកស្រាប់មកយកលុយមកបើពួកអញឈប់បោកថ្ងៃមែនញ៉ាចេញមកមកកុំក្រុមហ៊ុនងាញ់ដើរតែបោកគេចឹងគេស្គាល់អស់ហើយក៏យ៉ាងពួកងាញ់នេះរឿងនេះពិតជាមិនអាចលើកលែងបានទេបកគោលបែបនេះសមត្ថកិច្ចត្រូវមានចំណាត់ការដើម្បីកុំឲ្យដើរបំពល់សង្គមតទៅទៀតស្លាក់ Trend View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកកាលពីអំឡុងដើមខែឧសភាឆ្នាំ2023នារីរងគ្រោះឈ្មោះទូចស្រីថុលត្រូវបានជន់មិនស្គាល់អត្តសញ្ញាណមកលងលោមអះអាងជាក្រុមហ៊ុនអនឡាញកម្ចីលុយងាយៗស្របនារីរងគ្រោះកំពុងតែតម្រូវការផងនោះនារីដែលបានអះអាងថាក្រុមហ៊ុនកម្ចីនេះតម្រូវឲ្យថតអត្តសញ្ញាណប័ណ្ណសមុតកំណើតធ្វើការនៅទីណាហើយកន្លែងនោះឈ្មោះអីហើយធ្វើឃ្លីបផ្ញើជូនរួចរាល់បន្ទាប់មកក៏សួរជនរងគ្រោះត្រូវការប៉ុន្មានបន្តទៀតក៏ឲ្យគាត់រងចាំការសម្រេចពីថ្នាក់លើតែ2ម៉ោងទេបន្ទាប់មកពិតជាប្រសើរមែន2ម៉ោងក្រោយក៏មានសារគំរាមដូចនេះទៅវិញសូមស្ដាប់សំឡេងបងប្តឹងឲ្យថតបងផ្សាយថតក្តាមឲ្យខ្ញុំមើលផងបងផ្សាយក្តាមពាក្យប្តឹងមកឲ្យខ្ញុំមើលផងប្តឹងឥឡូវបងបងឯងមានតែអត់ប្តឹងប្រយ័ត្នប្តឹងវិញណាពាក្យលុយគេឲ្យសងលុយគេមកកុំធ្វើថតពេកឲ្យបង្គំលើកនឹងចេញមកផ្ដាស្រ័យមកបងមិនយកច្រើនតែបងសងលុយរបស់បងជិះលុយសងលុយតែបងសងលុយនឹងបញ្ហានឹងចប់ឲ្យបងគេថាបងឆ្លងនិយាយរបស់បងដែរតែហើយលុយប៉ុណ្ណឹងសោះបងយកទឹកទៅរបស់បងមកលក់ព្រមតែលុយប៉ុណ្ណេះមិនថតទេបងតែខ្ញុំផ្ញើវីដេអូរបស់បងឆ្លៃលុយខាងប្រព័ន្ធខ្ញុំឲ្យមើលបង Telegram បងនឹងឲ្យគេបងឲ្យគេហែកបានពេលនេះមិនចេះហែក Telegram បងពីកាមិនបាន5នាទីផងនារីរងគ្រោះឈ្មោះទូចស្រីថុលចាប់ផ្ដើមក្តៅស្លឹកត្រចៀកហាក់បីដូចវល់វល់មិននឹកស្មានដល់ថាជារឿងនេះកើតឡើងបែបនេះទៅវិញសារគំរាមហើយគំរាមទៀតធ្វើឲ្យនារីរងគ្រោះសម្រេចបង់លុយតាមវិញត្រឹមតែ35ដុល្លារចំនួន2ដងព្រោះជនរងគ្រោះនោះអស់លទ្ធភាពបង់នៅថ្ងៃបន្តបន្ទាប់ក៏មានសារគំរាមតទៅទៀតម្ដងហើយម្ដងទៀតដែលជាហេតុធ្វើឲ្យរងគ្រោះទូចស្រីថុលរត់មកឲ្យអង្គភាពសារព័ត៌មានជាជាងបដិងទៅសមត្ថកិច្ចដោយមិនរំពឹងបានផ្លែផ្កាអ្វីមកវិញនារីរងគ្រោះស្រីថុលបានបន្តទៅថាចាប់ពីពេលនេះតទៅសូមអស់លោកលោកស្រីមិត្តភ័ក្ដិទាំងអស់ដែលបានស្គាល់និងរាប់អានជាពិសេសកន្លែងធ្វើការរបស់ស្រីថុលមេត្តាកុំជឿនិងទុកចិត្តឬក៏បុគ្គលនោះលួងលោមថាតាមរយៈគាត់អីបើមានប្រការណាមួយមិនប្រកដីនោះហើយនារីរងគ្រោះស្រីថុលក៏សូមបដិសេធចាប់ពីថ្ងៃជូនដំណឹងនេះតទៅជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀននៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបេដានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07834384439សូមអរគុណស្លាក់ Trend View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក